កិនប្រាថ្នាក្រមប្រាំងវសាណាថ្លៃមិនថាយប់មិនថាថ្ងៃស្រនងអាឡ័យក្រមគ្រាចិននៅតែគិតចង់បានក៏លយានមករួមជាគ្នាក្រែងតែអូ